ប្រគល់ព្រះជាម្ចាស់ដែលយើងបានជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងនីតិប៉ះពាល់ចិត្តសូមអរលោកបងប្អូនបានបើកទៅក្នុងព្រះគម្ពីរកូឡូសជំពូក4ខ2ដល់ខ4ដែលយើងនឹងសិក្សាជាមួយគ្នាទៅលើប្រធានបទចូលព្យាយាមអធិដ្ឋានផ្នែកខលោកសាវកពលលោកបានដឹងថាគ្រប់ការអធិប្បាយនិងការបង្រៀននៅក្នុងពិភពលោកនេះនឹងមិនមានតម្លៃអ្វីទាល់តែសោះប្រសិនបើគ្រីស្ទបរិស័ទជួយគ្រប់គ្រងដល់ការអធិប្បាយនិងការបង្រៀនទាំងអស់នោះជាមួយនឹងការអធិដ្ឋានដោយកោតខ្លាចដល់ព្រះជាម្ចាស់សូមសកុំចូលមកកាន់នីតិប៉ះពាល់ចិត្តប៉ុនកិច្ចបង្រៀនព្រះបន្ទូលរបស់បណ្ឌិត Charles Stanley សូមស្រមៃស្រមៃថាមានអ្វីនឹងកើតឡើងប្រសិនបើគ្រប់សន្តាននៃការទំនាក់ទំនងគ្នាត្រូវបានបញ្ឈប់ប្រព័ន្ធទូរស័ព្ទត្រូវបានបិទម៉ាស៊ីនទូរស័ព្ទមិនដំណើរការអេក្រង់កុំព្យូទ័រប្រែក្លាយទៅជាខ្មៅងងឹតហើយគ្រប់អស់ទាំងប្រព័ន្ធវិទ្យុនិងទូរទស្សន៍បានតែស្ងៀមហើយងងឹត01រំពេចនោះការនេះនឹងធ្វើឲ្យមានការលំបាកកាន់តែខ្លាំងឡើងសម្រាប់យើងទាំងអស់គ្នាវានឹងធ្វើឲ្យមានការភ័យខ្លាចខ្លាំងណាស់សម្រាប់អ្នកជឿការអធិដ្ឋានគឺជាបណ្ដាញទំនាក់ទំនងការងាររបស់យើងប្រសិនបើយើងអនុញ្ញាតឲ្យជីវិតនៃការអធិដ្ឋានរបស់យើងត្រូវបានបាត់នោះលទ្ធផលនឹងមានការជាឥទ្ធិពលយ៉ាងខ្លាំងដល់វិញ្ញាណរបស់យើងការរីកលូតលាស់ខាងវិញ្ញាណរបស់យើងនឹងត្រូវក្រិនហើយការបម្រើព្រះជាម្ចាស់ខាងវិញ្ញាណរបស់យើងនឹងត្រូវបានរំខាននៅថ្ងៃនេះយើងនឹងបានរៀនពីវិធីដើម្បីបង្កើតទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយព្រះអម្ចាស់ដើម្បីធ្វើឲ្យយើងអាចមានការទូសុំដែលកាន់តែមានប្រសិទ្ធភាពខ្លាំងឡើងនៅក្នុងកាន់គម្ពីរកូឡូសលោកពលបានរំលឹកយើងថាយើងត្រូវបានប្រោះលោះយើងត្រូវបាននាំចេញពីភាពងងឹតទៅកាន់ពន្លឺយើងត្រូវបានអត់ទោសហើយអត្តសញ្ញាណរបស់យើងជាមួយនឹងព្រះជាម្ចាស់គឺត្រូវបានឆ្កាងជាមួយនឹងព្រះអង្គយើងបានបញ្ចុះជាមួយព្រះអង្គយើងបានរស់ឡើងវិញជាមួយព្រះអង្គយើងបានអង្គុយជាមួយព្រះអង្គនិងយើងមកម្ដងទៀតជាមួយព្រះអង្គព្រះគ្រីស្ទបានក្លាយទៅជាជីវិតរបស់យើងនៅពេលដែលយើងបានមានព្រះយេស៊ូវគ្រីស្ទនោះយើងនឹងមានអ្វីៗគ្រប់ទាំងអស់យើងបានពេញលេញនៅក្នុងព្រះអង្គយើងបានដោះចេញពីមនុស្សចាស់ហើយបំពាក់ដោយមនុស្សថ្មីវិញយើងធ្វើជាមនុស្សដែលយើងមិនដែលធ្លាប់ធ្វើយើងបានក្លាយទៅជាមនុស្សដែលយើងមិនដែលបានគិតឬស្រមើស្រមៃថាយើងបានក្លាយទៅជាយ៉ាងនោះឡើយយើងគឺជាស្នាព្រះហស្តថ្មីរបស់ព្រះយេស៊ូវគ្រីស្ទដូច្នេះការចាស់ចាស់ពីមុនមិនសមនឹងរបៀបដែលយើងរស់នៅទៀតទេឥឡូវនេះការថ្មីថ្មីទៅផ្សំនឹងអ្វីដែលជារបៀបរស់នៅរបស់ខ្លួនយើងពីព្រោះយើងគឺជាកូនរបស់ព្រះលោកសាវកពលលោកបាននិយាយថានៅពេលដែលយើងបានក្លាយទៅជាមនុស្សថ្មីនៅក្នុងព្រះគ្រីស្ទកិច្ចការខ្លះបានកើតឡើងចំពោះទំនាក់ទំនងរបស់យើងជាមួយនឹងមនុស្សដទៃទៀតគាត់បានពិភាក្សាអំពីការនេះនិងអំពីទំនាក់ទំនងរបស់យើងចំពោះគ្រួសាររបស់យើងព្រមទាំងទំនាក់ទំនងនៅក្នុងការងាររបស់យើងនៅក្នុងអត្ថបទនៃព្រះគម្ពីរនេះគាត់បាននិយាយអំពីសកម្មភាពដែលសាមញ្ញហើយសំខាន់បំផុតនៅក្នុងជីវិតអ្នកជឿគាត់បាននិយាយនៅក្នុងព្រះគម្ពីរកូឡូសជំពូក4ខ2ថាចូលព្យាយាមអធិដ្ឋានសូមអរលោកបងប្អូនបានបើកទៅក្នុងព្រះគម្ពីរកូឡូសជាមួយនឹងខ្ញុំហើយយើងនឹងចាប់ផ្ដើមអានពីខ2ដល់ខ4ចូលព្យាយាមអធិដ្ឋានហើយប្រុងស្មារតីក្នុងការអធិដ្ឋាននេះចូលអរព្រះគុណព្រះជាម្ចាស់ផងចូលទូលអង្វរព្រះជាម្ចាស់ឲ្យយើងដែរដើម្បីព្រះអង្គបើកទ្វារចំហឲ្យមានឱកាសប្រកាសព្រះបន្ទូលគឺប្រកាសអំពីគម្រោងការដ៏លាក់កំបាំងរបស់ព្រះគ្រីស្ទត្បិតខ្ញុំជាប់ឃុំឃាំងព្រោះតែគម្រោងការនេះឯងសូមទូលអង្វរព្រះអង្គឲ្យខ្ញុំអាចបកស្រាយយ៉ាងច្បាស់លាស់តាមដែលខ្ញុំត្រូវនិយាយនៅក្នុងអត្ថបទព្រះគម្ពីរនេះ
លោកពលបាននិយាយអំពីកិច្ចការពីរដ៏សំខាន់ហើយកិច្ចការទី1គឺគាត់បានប្រាប់យើងពីអ្វីដែលគួរតែជាអកប្បកិរិយាដ៏ត្រឹមត្រូវនៃការអធិដ្ឋានរបស់យើងហើយបន្ទាប់មកគាត់បានផ្ដល់ឲ្យយើងនៅការទូសូមដ៏មានអំណាចដើម្បីអធិដ្ឋានសូមឲ្យយើងបានកត់សម្គាល់នៅអ្វីដែលគាត់បាននិយាយនៅក្នុងខ2ចូលព្យាយាមអធិដ្ឋានហើយប្រុងស្មារតីនៅក្នុងការអធិដ្ឋាននេះទាំងអរព្រះគុណព្រះជាម្ចាស់ផងនៅក្នុងខព្រះគម្ពីរនេះលោកពលបាននិយាយអំពីអ្វីដែលគួរតែខ្លាយទៅជាអកប្បកិរិយារបស់យើងគាត់បានប្រើពាក្យថាចូលព្យាយាមដែលជាគំនិតនៃការបដិញ្ញាចិត្តប៉ុន្តែពាក្យនេះនៅក្នុងភាសាក្រិកគឺគេនិយាយថាជាសេចក្តីខ្ជាប់ខ្លួនគឺមានន័យថាបន្តជាមួយនឹងការអត់ទ្រាំការកំបោះបង់ចោលនិងការបញ្ឈប់រហ័សខ្លាំងពេកប៉ុន្តែត្រូវអធិដ្ឋានបន្តទៀតតើលោកអ្នកបាននឹកចាំអ្វីដែលព្រះយេស៊ូវគ្រីស្ទបានមានបន្ទូលនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក7ខ7ដល់ខ8ដែរឬទេនៅក្នុងព្រះគម្ពីរនោះព្រះយេស៊ូវទ្រង់បានមានបន្ទូលថាចូលសុំនោះព្រះជាម្ចាស់នឹងប្រទានឲ្យអ្នករាល់គ្នាចូលស្វែងរកនោះអ្នករាល់គ្នានឹងបានឃើញចូលគោះទ្វារនោះព្រះអង្គនឹងបើកឲ្យអ្នករាល់គ្នាជាពំខានត្បិតអ្នកណាដែលសូមនោះរមែងតែងទទួលអ្នកណាស្វែងរកនោះរមែងតែងតែឃើញហើយតែងតែបើកទ្វារឲ្យអ្នកដែលគោះបញ្ហាមួយនៅក្នុងចំណោមបញ្ហាជាច្រើនជាមួយនឹងអ្នកជឿសប្តាហ៍ថ្ងៃនេះគឺថាយើងតែងតែទូសូមដោយសង្ឃឹមថានឹងបានទទួលចម្លើយភ្លាមៗហើយប្រសិនបើយើងមិនបានទទួលវានោះទេនោះយើងនឹងបោះបង់ចោលហើយយើងនឹងនិយាយថាព្រះជាម្ចាស់ប្រកាសជាក្រោតជាមួយនឹងខ្ញុំហើយប្រកាសជាមានអំពើបាបណាមួយនៅក្នុងជីវិតរបស់ខ្ញុំហើយហើយវាប្រកាសជាមិនមែនបំណងប្រហារតីរបស់ព្រះជាម្ចាស់ឡើយมันមានការណានៅក្នុងព្រះគម្ពីរដែលបានចែងថាព្រះជាម្ចាស់ទ្រង់នឹងស្ដាប់ហើយឆ្លើយតបការអធិដ្ឋានរបស់ផងយើងព្រមទាំងប្រទាននៅចម្លើយភ្លាមភ្លាមនោះទេអ្វីដែលលោកពលបាននិយាយនៅក្នុងព្រះគម្ពីរកូឡូសជំពូក4ខ2គឺគាត់និយាយថាចូលព្យាយាមអធិដ្ឋាននៅគ្រប់ពាក្យនីមួយៗនៅក្នុងខគម្ពីរនេះគឺជាគោលគំនិតដែលបញ្ជាក់ថាត្រូវតែបន្តទៅមុខទៀតត្រូវបន្តការព្យាយាមអធិដ្ឋានតទៅទៀតហើយប្រុងស្មារតីព្រមទាំងបន្តធ្វើវាដោយនៅក្នុងវិញ្ញាណនៃការអរព្រះគុណហើយខ្ញុំជឿថាការជំរុញរបស់លោកពលសម្រាប់លើកទឹកចិត្តដល់អស់អ្នកណាដែលគាត់បានសរសេរឲ្យអធិដ្ឋានគឺជាការជំរុញដូចគ្នាដែលមាននៅក្នុងចិត្តរបស់ខ្ញុំហើយការដដែលនេះខ្ញុំចង់ចែកចាយជាមួយនឹងលោកអ្នកខ្ញុំចង់ឲ្យសរសេរការទាំងនេះហើយបន្តមកសួរខ្លួនឯងថាប្រសិនបើការអធិដ្ឋាននឹងធ្វើការនេះនៅក្នុងជីវិតរបស់ខ្ញុំតើការអធិដ្ឋានគួរឬក៏មិនគួរធ្វើជាអាទិភាពទី1នៃសកម្មភាពជាគ្រីស្ទបរិស័ទរបស់ខ្ញុំតើហេតុអ្វីបានជាលោកពលបាននិយាយមកកាន់យើងថាចូលព្យាយាមអធិដ្ឋានចូលស៊ូទ្រាំនៅក្នុងការអធិដ្ឋានចូលខ្ជាប់ខ្លួននៅក្នុងការអធិដ្ឋានចូលអត់ទ្រាំនិងប្រភេទនៃការលបងលោការលបួងលួងលោមនិងគ្រប់ទាំងប្រភេទនៃការបៀតបៀនដល់អាក្រក់យ៉ាងដូចនេះទី1ទំនាក់ទំនងចិត្តស្និទ្ធផ្ទាល់របស់យើងជាមួយនឹងព្រះជាម្ចាស់កាន់តែមានការរីកចម្រើនឡើងកាន់តែធំឡើងនៅពេលដែលលោកអ្នកហើយនឹងខ្ញុំបានចំណាយពេលជាមួយនឹងព្រះជាម្ចាស់ដោយនៅក្នុងការអធិដ្ឋានទី2ការដឹងហើយនឹងគំនិតរបស់យើងអំពីព្រះជាម្ចាស់អំពីអ្វីដែលព្រះអង្គទ្រង់សព្វប្រហារតីនិងភាពធំធេងភាពអស្ចារ្យរបស់ព្រះជាម្ចាស់នឹងត្រូវបានពង្រឹងកាន់តែខ្លាំងឡើងទី3យើងនឹងមានសេចក្តីជំនឿដែលមានលក្ខណៈវិជ្ជមានមិនមែនជាអកប្បកិរិយាខាងគំនិតដែលមានវិជ្ជមានទេ
ប៉ុន្តែយើងនឹងមើលឃើញកិច្ចការដែលចេញពីបំណងព្រះハរតេរបស់ព្រះជាម្ចាស់ហើយយើងនឹងចាប់ផ្ដើមទុកចិត្តលើព្រះអង្គនៅក្នុងវិធីផ្សេងៗដែលព្រះអង្គបានធ្វើនៅក្នុងជីវិតរបស់បងយើងដែលយើងមិនដែលបានគិតទុកជាមុនទី4យើងនឹងមានដំណើរការកាន់តែវិសុទ្ធនៅក្នុងជីវិតរបស់ផងយើងនៅពេលដែលយើងបានចាប់ផ្ដើមធ្វើឲ្យការអធិដ្ឋានរបស់ផងយើងបានคล้ายទៅជាអត្ថភាពទី1ហើយទី5យើងនឹងចាប់ផ្ដើមចង់ស្ដាប់បង្គាប់នៅពេលដែលលោកអ្នកបានចាប់ផ្ដើមអធិដ្ឋានព្រះជាម្ចាស់ទ្រង់បានធ្វើកិច្ចការនៅក្នុងចិត្តរបស់លោកអ្នកគឺបង្កើតចំណងឲ្យលោកអ្នកចង់ស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់ទី6សម្ពាធនៃជីវិតរបស់ផងយើងនឹងត្រូវចាប់ផ្ដើមបាត់បង់ហើយយើងនឹងបានចាប់ផ្ដើមពិសោធន៍សេចក្តីសុខសាន្តជាមួយនឹងព្រះជាម្ចាស់ដែលពីមុនយើងមិនអាចពិសោធន៍បានទី7យើងនឹងមានការផ្គត់ផ្គង់សម្រាប់គ្រប់ទាំងសេចក្តីត្រូវការរបស់ផងយើងហើយយើងនឹងមើលឃើញព្រះជាម្ចាស់ដូចជាអ្នកផ្គត់ផ្គង់នៅរាល់គ្រប់ទាំងសេចក្តីត្រូវការរបស់ផងយើងនៅពេលដែលយើងចាប់ផ្ដើមទុកចិត្តហើយនឹងមានការពឹងផ្អែកលើព្រះអង្គទី8ការប្រកបគ្នាជាមួយនឹងព្រះជាម្ចាស់និងការអធិដ្ឋានគឺជាផ្លូវដែលឆ្ពោះទៅកាន់ការរីករាលដាលខាងឯវិញ្ញាណនៅពេលដែលលោកអ្នកហើយនឹងខ្ញុំចាប់ផ្ដើមចំណាយពេលជាមួយនឹងព្រះជាម្ចាស់នោះយើងនឹងមានការលូតលាស់ខាងឯវិញ្ញាណហើយទី9យើងនឹងមានអំណាចដែលធំជាងអំណាចពីមុននៅក្នុងជីវិតខាងឯវិញ្ញាណរបស់ផងយើងទី10នឹងមានកិច្ចការមួយដែលកើតឡើងចំពោះជីវិតរបស់ផងយើងលោកអ្នកនឹងបានពិសោធន៍មើលការបង្កើតផលផ្លែហើយលោកអ្នកនឹងបានបង្កើតផលផ្លែជីវិតរបស់លោកអ្នកនឹងមានផលផ្លែនៅគ្រប់ទាំងផ្លូវមិនគ្រាន់តែនៅក្នុងជីវិតខាងឯវិញ្ញាណរបស់លោកអ្នកជាមួយនឹងព្រះជាម្ចាស់ប៉ុណ្ណោះទេប៉ុន្តែនៅគ្រប់ទាំងផ្លូវរបស់លោកអ្នកដូច្នេះហើយការអធិដ្ឋានគឺសំទទួលជាអត្ថភាពទី1នៅក្នុងជីវិតរបស់ផងយើងនៅពេលដែលលោកអ្នកនិយាយទៅកាន់ព្រះជាម្ចាស់នោះលោកអ្នកកំពុងតែនិយាយទៅកាន់ព្រះអធិការដែលបានបង្កើតពិភពលោកហើយជាព្រះនៃសកលលោកទាំងមូលលោកអ្នកកំពុងតែនិយាយទៅកាន់ព្រះដ៏ធំឧត្តមព្រះដ៏ខ្ពស់បំផុតហួសពីនិស័យធម្មជាតិរបស់ផងយើងដែលព្រះអង្គទ្រង់គង់នៅគ្រប់ទីកន្លែងហើយព្រះអង្គអាចនឹងរៀបចំកិច្ចការនៅគ្រប់ទីកន្លែងនៅគ្រប់ពេលវេលាគ្រប់កាលៈទេសៈដែលមាននៅក្នុងព្រះハរតីរបស់ព្រះអង្គហើយលោកស្វៈពលលោកក៏មិនបាននិយាយអំពីការអធិដ្ឋានដែលបន្ទាន់នោះដែរគឺគាត់កំពុងតែនិយាយអំពីផ្លូវនៃជីវិតមួយពីព្រោះលោកសវៈពលលោកបានស្គាល់ពីប្រសិទ្ធភាពនៅពេលដែលប្រជារាស្ត្ររបស់ផងព្រះជាម្ចាស់បានចាប់ផ្ដើមអធិដ្ឋានដូច្នេះហើយទើបសវៈពលលោកបាននិយាយថាតម្រូវការទី1របស់យើងគឺយើងត្រូវតែតស៊ូហើយអត់ទ្រាំនៅគ្រប់ទាំងប្រភេទនៃការបៀតបៀនដ៏អាក្រក់អាក្រក់យើងត្រូវប្រុងប្រយ័ត្នហើយយើងត្រូវប្រុងស្មារតីនិងធ្វើវាដោយរស់រវើកហើយតម្រូវការទី2នោះគឺយើងគួរតែធ្វើវាដោយនៅក្នុងវិញ្ញាណនៃការអរព្រះគុណនៅក្នុងព្រះគម្ពីរកូឡូសជំពូក4ខ2នេះលោកសាវកពលបាននិយាយថាចូលព្យាយាមអធិដ្ឋានហើយប្រុងស្មារតីនៅក្នុងការអធិដ្ឋាននេះទាំងអរព្រះគុណព្រះជាម្ចាស់ផងហើយអ្វីបានជាគាត់និយាយអំពីការនេះពីព្រោះនឹកចាំបានថាលោកសាវកពលកំពុងតែសរសេរចេញពីគុកប្រសិនបើយើងកំពុងតែអធិដ្ឋាននៅក្នុងកលតិស័កដ៏លំបាកណាមួយនៅក្នុងជីវិតរបស់ផងយើងហើយយើងស្រែកធ្ងោយើងត្អូញត្អែដល់ព្រះជាម្ចាស់ហើយយើងប្រាប់ព្រះអង្គថាការនេះអាក្រក់ណាស់ការនេះវាគួរឲ្យភ័យខ្លាចខ្លាំងណាស់តើយើងកំពុងតែធ្វើអ្វីគឺយើងកំពុងតែចោះញោមចំពោះបញ្ហាទាំងអស់នោះហើយប៉ុន្តែប្រសិនបើយើងស្ថិតនៅក្នុងស្ថានភាពដែលលំបាកហើយយើងបានស្រែករកព្រះជាម្ចាស់ព្រមទាំងអរព្រះគុណព្រះអង្គនៅខណៈពេលដែលយើងស្ថិតនៅក្នុងស្ថានភាពនោះ
ឺវាមានន័យថាយើងកំពុងតែបានរៀនពីកិច្ចការមួយចំនួនពីកិច្ចការដែលយើងបានផ្្វាយបំណងចិត្តរបស់ផងយើងទៅចំពោះព្រះជាម្ចាស់នៅក្នុងស្ថានភាពបែបនោះដើម្បីឲ្យយើងអាចលូតលាស់ហើយនឹងដើម្បីឲ្យយើងយល់ពីព្រះជាម្ចាស់នៅក្នុងស្ថានភាពផ្សេងផ្សេងគឺមានន័យថាយើងកំពុងតែរៀនពីផ្លូវរបស់ព្រះជាម្ចាស់ហើយយើងបានបើកចំហសម្រាប់ឲ្យព្រះជាម្ចាស់បានបង្រៀនដល់យើងនៅអ្វីដែលជាផ្លូវថ្មីថ្មីពីព្រះអង្គបើយើងស្ម័គ្រចិត្តរង់ចាំហើយការទាំងនេះគឺមានអត្ថន័យពីការអត់ធ្មត់ដូច្នេះតើអ្វីដែលជាអកប្បកិរិយាដែលត្រឹមត្រូវដែលសាវកពលបាននិយាយនៅក្នុងអត្ថបទព្រះគម្ពីរនេះនោះគឺជាការប្រុងស្មារតីនៅក្នុងការអធិដ្ឋានជាមួយនឹងអកប្បកិរិយានៃការអរព្រគុណហើយគាត់ក៏បានបង្ហាញដល់យើងនៅការអំពាវនាវដល់ខ្លាំងខ្លាមួយហើយសូមឲ្យយើងបានកត់សម្គាល់នៅអ្វីដែលគាត់បាននិយាយនៅក្នុងព្រះគម្ពីរនេះគឺនៅក្នុងព្រះគម្ពីរកូឡូសជំពូក4ខ3ចូលទូលអង្វរព្រះជាម្ចាស់ឲ្យយើងដែរគាត់បាននិយាយថាលោកអ្នកមានពេលវេលាសម្រាប់ការទូលសូមផ្ទាល់ខ្លួនដែលនេះគឺជាពេលវេលាដែលលោកអ្នកអាចចំណាយពេលផ្ទាល់ខ្លួនជាមួយនឹងព្រះជាម្ចាស់ប៉ុន្តែនៅក្នុងខព្រះគម្ពីរនេះគឺគាត់បាននិយាយថាចូលទូលអង្វរព្រះជាម្ចាស់ឲ្យយើងដែរលោកសាវកពលលោកបានដឹងថាការទូលអង្វរដោយឧស្សាហ៍ព្យាយាមដោយការប្រុងស្មារតីនិងការអរព្រគុណរបស់យើងចំពោះព្រះជាម្ចាស់លោកស្វៈពលលោកបាននិយាយថាគាត់បានស្គាល់ពីសារៈសំខាន់នៃការអធិដ្ឋានយ៉ាងច្បាស់ហើយដូច្នេះហើយបានជាគាត់និយាយនៅក្នុងព្រះគម្ពីររ៉ូមជំពូក12ខ12ថាចូលសប្បាយរីករាយដោយចិត្តសង្ឃឹមចូលកាន់ចិត្តអត់ធ្មត់នៅក្នុងពេលទុក្ខលំបាកចូលព្យាយាមអធិដ្ឋានហើយនៅក្នុងខគម្ពីរអេភេសូជំពូក6ខ18គាត់បាននិយាយទៀតថាចូលអធិដ្ឋានគ្រប់ពេលវេលាតាមការណែនាំរបស់ព្រះវិញ្ញាណទាំងពាក្យអង្វរគ្រប់យ៉ាងហើយប្រុងស្មារតីទូលអង្វរព្រះជាម្ចាស់ដោយចិត្តព្យាយាមបំផុតសម្រាប់ប្រជាជនដ៏វិសុទ្ធទាំងអស់ហើយគាត់ក៏បានរៀបនាមឈ្មោះគ្រប់ទាំងគ្រឿងសត្រាវុធនៅក្នុងខ17ថាចូលទទួលការសង្គ្រោះយកមកធ្វើជាមួកដែកនៅក្នុងខ14យកសេចក្តីសុចរិតធ្វើជាអាវក្រោះហើយនៅខ18ចូលអធិដ្ឋានគ្រប់ពេលវេលាតាមការណែនាំរបស់ព្រះវិញ្ញាណនៅក្នុងព្រះគម្ពីរថេសាឡូនីកខ្សែទី1ជំពូក5ខ17លោកសាវកពលលោកក៏បាននិយាយផងដែរថាចូលអធិដ្ឋានឥតឈប់ឈរគឺគាត់តែងតែលើកទឹកចិត្តដល់ក្រុមជំនុំរបស់គាត់ឲ្យអធិដ្ឋានជានិច្ចហើយការអធិដ្ឋានមួយដ៏ល្អបំផុតដែលលោកពលបានប្រាប់ដល់មនុស្សគ្រប់គ្នាគឺនៅក្នុងព្រះគម្ពីរកូឡូសជំពូក1ខ9ហេតុនេះចំពោះយើងតាំងពីយើងឮដំណឹងល្អពីបងប្អូនយើងចេះតែអធិដ្ឋាននិងទូលអង្វរព្រះជាម្ចាស់ឲ្យបងប្អូនឥតឈប់ឈរឡើយដើម្បីឲ្យបងប្អូនស្គាល់ព្រះហឫទ័យរបស់ព្រះអង្គយ៉ាងច្បាស់ដោយប្រាជ្ញាគ្រប់យ៉ាងនិងតម្រេះមកពីព្រះវិញ្ញាណគឺលោកសាវកពលលោកតាំងតែលើកទឹកចិត្តដល់មនុស្សនៅសម័យនោះឲ្យអធិដ្ឋានសម្រាប់ខ្លួនរបស់ពួកគេប៉ុន្តែគាត់ក៏លើកទឹកចិត្តឲ្យពួកគេអធិដ្ឋានសម្រាប់គាត់ផងដែរហើយសូមឲ្យយើងបានកត់សម្គាល់នៅអ្វីដែលគាត់បាននិយាយនៅក្នុងព្រះគម្ពីរកូឡូសជំពូក4ខ3នេះចូលទូលអង្វរព្រះជាម្ចាស់ឲ្យយើងដែរតើខគម្ពីរនេះគាត់កំពុងតែនិយាយអំពីអ្វីគឺគាត់កំពុងតែនិយាយថានេះគឺជាអាកប្បកិរិយាដ៏ត្រឹមត្រូវនៃការអធិដ្ឋានជាភាពឧស្សាហ៍ព្យាយាមជាការប្រុងស្មារតីជាមួយនឹងវិញ្ញាណនៃការអរព្រគុណហើយគាត់ក៏និយាយទៀតថាខ្ញុំអំពាវនាវដល់បងប្អូនឲ្យអធិដ្ឋានគឺមានន័យថាការអំពាវនាវរបស់ខ្ញុំគឺមិនមែនអធិដ្ឋានសម្រាប់តែខ្លួនបងប្អូនប៉ុណ្ណោះទេប៉ុន្តែត្រូវអធិដ្ឋានសម្រាប់ពលរដ្ឋផងដែរបន្ទាប់មកគាត់បាននិយាយ
ថាគាត់សូមការស្នើសុំពីសូមឲ្យយើងបានគាត់សម្គាល់នៅអ្វីជាការស្នើសុំរបស់គាត់នៅក្នុងខទី3ចូលទូលអង្វរព្រះជាម្ចាស់ឲ្យយើងដែរដើម្បីព្រះអង្គបើកទ្វារចំហឲ្យយើងមានឱកាសប្រកាសព្រះបន្ទូលគឺប្រកាសពីគម្រោងការដ៏លាក់កំបាំងរបស់ព្រះគ្រីស្ទត្បិតខ្ញុំជាប់ឃុំឃាំងព្រោះតែគម្រោងការនេះលោកស្វៈពលលោកបានបង្កើតការអំពាវនាវដល់ពួកគេឲ្យអធិដ្ឋានសម្រាប់គាត់និងសម្រាប់ពលរដ្ឋទាំងមូលសូមឲ្យយើងបានមើលអត្ថបទព្រះគម្ពីរនេះហើយសូមបានចាប់ផ្ដើមមើលនៅក្នុងជំពូកទី15ហើយសូមឲ្យយើងបានគាត់សម្គាល់ពីវិធីដែលលោកពលអំពាវនាវម្ដងហើយម្ដងទៀតដល់ពួកគេឲ្យអធិដ្ឋានជំនួសគាត់សម្រាប់ពលរដ្ឋដែលគាត់កំពុងតែធ្វើគឺគាត់បាននិយាយនៅក្នុងខគម្ពីររ៉ូមជំពូក15ខ30បងប្អូនអើយខ្ញុំសូមដាស់តឿនបងប្អូនក្នុងនាមព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើងនិងដោយសេចក្តីស្រឡាញ់ដែលមកពីព្រះវិញ្ញាណថាសូមតយុទ្ធជាមួយខ្ញុំដោយទូលអង្វរព្រះជាម្ចាស់ឲ្យខ្ញុំផងនៅក្នុងខគម្ពីរនេះលោកសាវកពលមិនបាននិយាយថានៅពេលដែលបងប្អូនអធិដ្ឋានតើបងប្អូនអាចទូលអង្វរដល់ព្រះជាម្ចាស់ឲ្យប្រទានពរដល់សាវកពលផងបានដែរឬទេនេះមិនមែនជាអ្វីដែលគាត់កំពុងតែនិយាយឡើយប៉ុន្តែសូមឲ្យលោកអ្នកបានស្ដាប់ការនេះវិញចូលប្រដាល់រួមគ្នាជាមួយខ្ញុំដោយនៅក្នុងការអធិដ្ឋានរបស់បងប្អូនចំពោះព្រះជាម្ចាស់សម្រាប់ខ្ញុំគឺគាត់ចង់និយាយថាខ្ញុំត្រូវការឲ្យបងប្អូនចូលមកចំពោះព្រះជាម្ចាស់ហើយប្រដាល់នៅក្នុងចម្បាំងខាងអាយវិញ្ញាណជំនួសខ្ញុំពីព្រោះខ្ញុំនឹងឆ្លងកាត់នៅគ្រប់ទាំងប្រភេទនៃការលំបាកសេចក្តីវេទនានិងការលបួងលោផ្សេងៗសូមយើងបានកត់សម្គាល់ម្ដងទៀតនៅក្នុងព្រះគម្ពីរភីលីបជំពូក1ខ19ដែលសាវកពលបាននិយាយថាត្បិតខ្ញុំដឹងថាការនេះនឹងធ្វើឲ្យខ្ញុំទទួលការសង្គ្រោះទៅវិញទេដោយបងប្អូនអង្វរព្រះជាម្ចាស់ឲ្យខ្ញុំហើយដោយព្រះវិញ្ញាណរបស់ព្រះយេស៊ូវគ្រីស្ទជួយខ្ញុំដែរនៅពេលនេះលោកសាវកពលលោកបានធ្វើការស្នើសុំយ៉ាងសាមញ្ញមួយនៅក្នុងព្រះគម្ពីរថេសាឡូនីកខ្សែទី1ជំពូក5ខ17ចូលអធិដ្ឋានឥតឈប់ឈរហើយនៅក្នុងខ25គាត់និយាយថាបងប្អូនអើយសូមអធិដ្ឋានឲ្យខ្ញុំផងខ្ញុំសូមសួរសំណួរមួយដល់លោកអ្នកតើលោកអ្នកគិតថាមូលហេតុអ្វីដែលលោកសាវកពលដែលជាមនុស្សដែលខ្លាំងខាងឲ្យវិញ្ញាណគាត់បានសរសេរនៅក្នុងសម្បត្តិមួយហើយមួយទៀតស្រែកអង្វរហើយអង្វរទៀតដល់មនុស្សទាំងនោះឲ្យអធិដ្ឋានសម្រាប់គាត់ទៅវិញតើហេតុអ្វីពីព្រោះសាវកពលលោកបានដឹងថាគ្រប់ទាំងការអធិប្បាយនិងការបង្រៀននៅក្នុងពិភពលោកនេះมันមានតម្លៃខ្លាំងក្លាឡើយប្រសិនបើការអធិប្បាយនិងការបង្រៀនទាំងនោះมันត្រូវបានគ្រប់គ្រងដោយការអធិដ្ឋានដោយកោតខ្លាចដល់ព្រះជាម្ចាស់នេះគឺជាការអំពាវនាវពីរយ៉ាងរបស់លោកពលនៅក្នុងការអំពាវនាវទី1របស់គាត់នៅក្នុងព្រះគម្ពីរកូឡូសជំពូក4ខ3គឺគាត់បាននិយាយថាដើម្បីព្រះអង្គបើកទ្វារចំហឲ្យយើងមានឱកាសប្រកាសព្រះបន្ទូលប៉ុន្តែតើទ្វារនៃឱកាសដំណឹងល្អមានមកពីណាប្រសិនបើគ្មាននរណាម្នាក់អធិដ្ឋាននោះតើលោកសាវកពលកំពុងតែនិយាយអ្វីនៅក្នុងអត្ថបទព្រះគម្ពីរនេះគឺគាត់បាននិយាយថាខ្ញុំកំពុងអំពាវនាវដល់បងប្អូនឲ្យអធិដ្ឋានតើអធិដ្ឋានសម្រាប់អ្វីលោកសាវកពលលោកបាននិយាយថាខ្ញុំកំពុងអំពាវនាវដល់បងប្អូនឲ្យអធិដ្ឋានសម្រាប់ការបើកទ្វារនៅពេលនេះសូមឲ្យលោកបងប្អូនបានបើកទៅកាន់ព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក16ខ8ដល់ខ9ដែលនៅក្នុងខគម្ពីរនេះរួមមានទាំងកិច្ចការដែលលោកសាវកពលចង់សម្ដៅទៅលើនៅពេលដែលគាត់បានសរសេរផ្ញើទៅកាន់ក្រុមជំនុំក្រុងកូរិនថូស
ហើយនៅក្នុងខនេះបាននិយាយថាក៏ប៉ុន្តែខ្ញុំត្រូវស្នាក់នៅក្រុងអេភីសូនេះរហូតដល់ថ្ងៃបន្ទី50ត្បិតវាក្រុងបើកចំហយ៉ាងធំសម្រាប់ឲ្យខ្ញុំបំពេញកិច្ចការនៅទីនោះទោះបីជាមានអ្នកប្រឆាំងច្រើនយ៉ាងណាក៏ដោយគំនិតរបស់សាវកពលអំពីការបើកទ្វារគឺជាឱកាសដើម្បីប្រកាសដំណឹងល្អគាត់មិនបាននិយាយថាសូមអធិដ្ឋានឲ្យទ្វារគុកបានបើកឡើយគាត់មិនបាននិយាយអំពីការទាំងនេះទេប៉ុន្តែគាត់បានសូមឲ្យបើកទ្វារនៃឱកាសដើម្បីប្រកាសដំណឹងល្អវិញពីព្រោះនៅពេលក្រោយមកទៀតលោកសាវកពលបានខ្លាចទៅជាអ្នកជាប់ទោសនៅក្នុងទីក្រុងរ៉ូមគាត់ត្រូវបានយាមល្បាតដោយទីហ៊ានរ៉ូមតើលោកអ្នកអាចស្រមើស្រមៃឃើញទេអំពីអត្ថប្រយោជន៍នៅពេលដែលខ្លួនលោកអ្នកត្រូវបានគេយាមល្បាតអស់រយៈពេលជាច្រើនថ្ងៃលោកសាវកពលមិនត្រឹមតែត្រូវបានទីហ៊ានយាមល្បាតប៉ុណ្ណោះទេប៉ុន្តែទីហ៊ានរ៉ូមបានការពារគាត់ហើយគាត់ត្រូវបានថែរក្សាប្រហែលជាពេលនោះគឺគាត់ជាប់គុកមែនប៉ុន្តែគាត់ជាប់នៅក្នុងផ្ទះប៉ុណ្ណោះប៉ុន្តែលោកសាវកពលបាននិយាយនៅក្នុងព្រះគម្ពីរភីលីបជំពូក1ខ12ដល់ខ14ថាបងប្អូនអើយខ្ញុំចង់ឲ្យបងប្អូនជ្រាបថាហេតុការដែលកើតមានដល់ខ្ញុំនោះបែរជាជួយដំណឹងល្អវិញទេគឺនៅក្នុងសាលាកាត់ក្តីទាំងមូលនិងនៅទីកន្លែងឯទៀតមនុស្សម្នាបានឃើញយ៉ាងច្បាស់ថាខ្ញុំជាប់ឃុំឃាំងព្រោះតែព្រះគ្រីស្ទដោយឃើញខ្ញុំជាប់ឃុំឃាំងដូច្នេះបងប្អូនភ័យច្រានបានទុកចិត្តលើព្រះជាម្ចាស់ហើយរត់តែមានចិត្តក្លាហានប្រកាសព្រះបន្ទូលអត់ភ័យខ្លាចអ្វីឡើយញាតិវងរបស់ព្រះចៅសេសាបានឮដំណឹងល្អនេះឮអ្វីដែលលោកពលកំពុងតែប្រកាសអំពីព្រះគ្រីស្ទដែលត្រូវបានឆ្កាងហើយរស់ឡើងវិញការនេះបានធ្វើឲ្យមានការឈោងចាប់ដល់ញាតិវងរបស់ព្រះចៅសេសាទាំងអស់បានឮអំពីដំណឹងល្អនៃការរស់ឡើងវិញរបស់ព្រះយេស៊ូវគ្រីស្ទដែរគឺគាត់បាននិយាយនៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក16ខ9ថាត្បិតវាបើកចំហយ៉ាងធំសម្រាប់ឲ្យខ្ញុំបំពេញកិច្ចការនៅទីនោះនៅពេលដែលមនុស្សចាប់ផ្ដើមអធិដ្ឋានព្រះជាម្ចាស់ក៏ចាប់ផ្ដើមធ្វើការដែរការនេះគឺមានន័យថាព្រះជាម្ចាស់ប្រកាសជាធ្វើការឆ្លើយតបដល់ការអធិដ្ឋាននៃរាជរបស់ព្រះអង្គបើមិនដូច្នេះលោកសាវកពលក៏មិនសរសេរផ្ញើដល់មនុស្សគ្រប់គ្នានៃក្រុមជំនុំនោះដោយនិយាយថាសូមអធិដ្ឋានសម្រាប់ខ្ញុំសូមអធិដ្ឋានសម្រាប់ខ្ញុំសូមអធិដ្ឋានសម្រាប់ខ្ញុំនោះទេដូច្នេះលោកអ្នកក៏ត្រូវមានការទទួលខុសត្រូវដ៏អស្ចារ្យមួយដើម្បីឲ្យព្រះជាម្ចាស់បានបើកទ្វារនៃឱកាសក្នុងការប្រកាសដំណឹងល្អនៅក្នុងជីវិតរបស់លោកអ្នកដែរធ្វើដូច្នេះសេចក្តីពិតនឹងអាចចែកចាយដល់មនុស្សកាន់តែឆ្ងាយហើយកាន់តែធំទូលាយឡើងលោកសាវកពលលោកបាននិយាយថាខ្ញុំអំពាវនាវដល់បងប្អូនមិនត្រឹមតែបើកទ្វារនៃឱកាសប៉ុណ្ណោះទេប៉ុន្តែទ្វារនៃឱកាសសម្រាប់ប្រកាសព្រះបន្ទូលដែលមាននៅក្នុងព្រះគម្ពីរកូឡូសជំពូក4ខ3ដល់ខ4ឲ្យបានបើកដែរនៅក្នុងព្រះគម្ពីរនេះសរសេរថាចូលទូលអង្វរព្រះអង្គម្ចាស់ឲ្យយើងដែរដើម្បីព្រះអង្គបើកទ្វារចំហឲ្យយើងមានឱកាសប្រកាសព្រះបន្ទូលគឺប្រកាសអំពីគម្រោងការដ៏លាក់កំបាំងរបស់ព្រះគ្រីស្ទត្បិតខ្ញុំជាប់ឃុំឃាំងព្រោះតែគម្រោងការនេះឯងនៅក្នុងខ4សូមទូលអង្វរព្រះអង្គឲ្យខ្ញុំអាចបកស្រាយយ៉ាងច្បាស់លាស់តាមដែលខ្ញុំត្រូវនិយាយឥឡូវនេះគឺគាត់និយាយអំពីការអំពាវនាវជាលើកទី2នៅក្នុងវិធីដែលដំណឹងល្អហើយនឹងសេចក្តីពិតរបស់ព្រះជាម្ចាស់ត្រូវបានបើកបង្ហាញជាដំបូងគាត់បានហៅព្រះរាជាសារនោះថាជាការអាចកំបាំងតើអ្វីទៅជាការអាចកំបាំងដែលលោកសាវកពលកំពុងតែនិយាយការអាចកំបាំងពីមុនបានលាក់កំបាំងប៉ុន្តែឥឡូវនេះត្រូវបានបង្ហាញសម្រាប់សាវកពល
កិច្ចការអាចកំបាំងបានជាប់តាក់ទងនឹងកិច្ចការជាច្រើនប៉ុន្តែមានកិច្ចការ2ជាដំបូងនៅទីនេះអាចកំបាំងទី1គឺការប្រទានសេចក្តីសង្គ្រោះដែលជាការជាប់ឆ្កាងរបស់ព្រះគ្រីស្ទនៅកាលវារីនិងការរស់ឡើងវិញរបស់ព្រះអង្គព្រមទាំងការយាងឡើងទៅវិញរបស់ព្រះអង្គគឺជាការបើកទ្វារសម្រាប់សាសយូដានិងសាសដតីឲ្យបានទទួលនូវសេចក្តីសង្គ្រោះនិងបាននាំយកមករួមគ្នានៅក្នុងរូបកាយតែមួយដែលជាក្រុមជំនុំរបស់ព្រះគ្រីស្ទនេះគឺជាអាចកំបាំងដែលមិនបានស្គាល់នៅក្នុងព្រះគម្ពីរសញ្ញាចាស់ប៉ុន្តែត្រូវបានបើកបង្ហាញហើយលោកសាវកពលលោកបានពន្យល់ថាសាសយូដានិងសាសដតីទៀតដែលបានទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះជាព្រះអង្គម្ចាស់និងជាម្ចាស់នៃជីវិតរបស់ពួកគេនៅរួមក្នុងរូបកាយព្រះគ្រីស្ទតែមួយហើយអាចកំបាំងទី2គឺព្រះជាម្ចាស់មិនគ្រាន់តែគង់នៅស្ថានសួគ៌ប៉ុណ្ណោះទេប៉ុន្តែនៅពេលដែលលោកអ្នកបានទទួលព្រះយេស៊ូវគ្រីស្ទធ្វើជាព្រះអង្គសង្គ្រោះនៅពេលនោះព្រះអង្គនឹងយាងមកគង់ជាមួយនឹងលោកអ្នកហើយវិញ្ញាណនៃអំណរនិងវិញ្ញាណនៃភាពជឿជាក់ដ៏អស្ចារ្យដែលយើងបានមានគឺព្រះជាម្ចាស់ដ៏មានព្រះជន្មរស់នៅដែលហួសពីនិស័យធម្មជាតិបានគង់នៅជាមួយយើងតាមរយៈអំណាចនៃវិញ្ញាណបរិសុទ្ធគឺជាការអត់កំបាំងដែលពីមុនបានលាក់កំបាំងប៉ុន្តែឥឡូវនេះត្រូវបានបង្ហាញហើយលោកសាវកពលលោកបាននិយាយថាខ្ញុំចង់ឲ្យរាជសារនេះបានលឺដល់អស់អ្នកដែលត្រូវការគឺគាត់បាននិយាយនៅក្នុងព្រះគម្ពីរកូឡូសជំពូក4ខ3ថាចូលទូលអង្វរព្រះជាម្ចាស់ឲ្យយើងដែរដើម្បីព្រះអង្គបើកទ្វារចំហឲ្យយើងមានឱកាសប្រកាសព្រះបន្ទូលគឺប្រកាសពីគម្រោងដ៏លាក់កំបាំងរបស់ព្រះគ្រីស្ទត្បិតខ្ញុំជាប់ឃុំឃាំងព្រោះតែគម្រោងការនេះឯងបន្តទៀតមកកិច្ចការទី2អំពីព្រះរាជសារនេះគឺគាត់និយាយនៅក្នុងខទី4ថាសូមទូលអង្វរព្រះអង្គឲ្យខ្ញុំអាចនឹងបកស្រាយយ៉ាងច្បាស់លាស់តាមដែលខ្ញុំត្រូវនិយាយនេះគឺជាការអធិដ្ឋានមួយដែលខ្ញុំបានអធិដ្ឋានសម្រាប់ខ្លួនខ្ញុំនៅរៀងរាល់សប្តាហ៍ដោយខ្ញុំបាននិយាយថាព្រះជាម្ចាស់អើយទូលបង្គំចង់ឲ្យព្រះអង្គបង្រៀនការនេះដល់ទូលបង្គំធ្វើដូច្នេះការនេះនឹងក្លាយជារឿងដ៏សាមញ្ញមួយហើយងាយស្រួលយល់ឲ្យព្រះអង្គម្ចាស់អើយសូមបង្ហាញដល់ទូលបង្គំនៅវិធីដើម្បីនិយាយអំពីការនេះសូម្បីតែកូនក្មេងអាយុ9ឆ្នាំក៏អាចដឹងដែរគឺដឹងអំពីអំពើបាបកំពុងតែបំភ្លេចបំផ្លាញនឹងដឹងថាព្រះជាម្ចាស់ទ្រង់ស្រឡាញ់ពួកវាដោយគ្មានលក្ខខណ្ឌព្រះជាម្ចាស់ទ្រង់នឹងសង្គ្រោះពួកវាហើយគង់នៅជាមួយនឹងពួកវានឹងថែរក្សាពួកវាឲ្យធំឡើងដើម្បីធ្វើកិច្ចការដែលមានតម្លៃហើយអស្ចារ្យនៅចំពោះព្រះអង្គនិងនៅចំពោះនគររបស់ផងព្រះអង្គប្រសិនបើវាងាយស្រួលពីព្រោះថាប្រសិនបើកូនក្មេងអាយុ9ឆ្នាំវាមានការងាយស្រួលនៅក្នុងការយល់នោះក្មេងជំទង់ក៏មានការងាយស្រួលនៅក្នុងការយល់ដែរប៉ុន្តែមនុស្សម្នាក់ៗត្រូវតែមានឱកាសមួយដើម្បីស្ដាប់ហើយនឹងយល់ខ្ញុំចង់លើកទឹកចិត្តដល់បងប្អូនអំពីកិច្ចការខ្លះនៅទីនេះហើយខ្ញុំចង់សួរលោកអ្នកបងប្អូនថាតើលោកអ្នកធ្លាប់គិតអំពីការអធិដ្ឋានថាសូមព្រះជាម្ចាស់រៀបចំអ្នកដឹកនាំក្រុមជំនុំរបស់លោកអ្នកដើម្បីឲ្យព្រះជាម្ចាស់ប្រទានកិច្ចការផ្សេងទៀតដែលព្រះអង្គសព្វហារតីឲ្យលោកអ្នកតាមរយៈការបង្រៀនរបស់អ្នកដឹកនាំក្រុមជំនុំរូបនោះដែរទេហើយខ្ញុំចង់និយាយទៅកាន់លោកអ្នកដែលមិនអធិដ្ឋានសម្រាប់គ្រូគង្វាលរបស់លោកអ្នកថាតើលោកអ្នកអាចគិតថានឹងទៅព្រះវិហារនៅរៀងរាល់ព្រឹកថ្ងៃអាទិត្យហើយសង្ឃឹមថាព្រះជាម្ចាស់ទ្រង់មានបន្ទូលមកកាន់ចិត្តរបស់លោកអ្នកតាមរយៈគ្រូគង្វាលរូបនោះខណៈពេលដែលលោកអ្នកមិនបាននិយាយអំពីឈ្មោះរបស់គាត់នៅចំពោះព្រះបិតានិងមិនបានទូលសូមព្រះជាម្ចាស់ឲ្យរៀបចំគាត់បានយ៉ាងដូចម្តេចតែខ្ញុំសូមប្រាប់ដល់លោកអ្នកថាយើងទាំងអស់គ្នាមានការទទួលខុសត្រូវដ៏អស្ចារ្យមួយហ
ើយខ្ញុំសូមអំពាវនាវដល់បងប្អូនដែលនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទឲ្យបងប្អូនបានអធិដ្ឋានទូលអង្វរដល់ព្រះជាម្ចាស់ឲ្យបើកទ្វារដែលអស្ចារ្យមួយនិងឲ្យព្រះជាម្ចាស់បានបង្រៀននៅអ្វីដែលជាសេចក្តីពិតនៅក្នុងរបៀបដ៏សាមញ្ញបំផុតសូមព្រះជួយការអធិដ្ឋានគឺជាកិរិយានៃការថ្វាយបង្គំមួយយើងអាចសារភាពអំពីការព្រមចុះចូលនិងការពឹងផ្អែករបស់យើងលើព្រះជាម្ចាស់តាមរយៈការអធិដ្ឋានដោយព្រោះតែការស្គាល់ព្រះអង្គម្ចាស់និងការថ្វាយបង្គំព្រះអង្គគឺជាឯកសិទ្ធិដ៏អស្ចារ្យបំផុតដែលអាចធ្វើឲ្យអ្នកជឿមានអំណរនោះយើងត្រូវតែព្យាយាមអធិដ្ឋានសូមទទួលយកការលើកទឹកចិត្តរបស់បណ្ឌិត Charles Stanley នៅថ្ងៃនេះហើយសូមប្រាជ្ញាចិត្តរបស់លោកអ្នកចំពោះជីវិតនៃការអធិដ្ឋានដើម្បីយល់ឲ្យកាន់តែច្បាស់ថែមទៀតពីបំណងព្រះហឫទ័យរបស់ព្រះជាម្ចាស់យើងត្រូវតែចំណាយពេលដើម្បីឲ្យបានស្គាល់ព្រះអង្គតាមរយៈការអធិដ្ឋាននិងការសង្ជឹងគិតលើអត្ថបទគម្ពីរគម្ពីរទំនុកបង្កើនចំពុក19ខ7ដល់ខ11រំលឹកយើងថាក្រឹតវិន័យរបស់ព្រះអង្គម្ចាស់ល្អឥតខ្ចោះធ្វើឲ្យមានកម្លាំងចិត្តឡើងវិញដំបូងមានរបស់ព្រះអង្គម្ចាស់គួរជាទីទុកចិត្តធ្វើឲ្យមនុស្សលង្កិនងងបែរទៅជាមានប្រាជ្ញាព្រះអវាររបស់ព្រះអម្ចាស់សុទ្ធតែត្រឹមត្រូវធ្វើឲ្យចិត្តមានអំណរសប្បាយបទបញ្ជារបស់ព្រះអម្ចាស់ល្អត្រចះត្រចង់បំភ្លឺគំនិតឲ្យបានយល់ការគោរពកោតខ្លាចព្រះអម្ចាស់ជាអំពើមួយល្អបរិសុទ្ធណាស់ហើយស្ថិតស្ថេរជារៀងរហូតតទៅវិន័យរបស់ព្រះអម្ចាស់សុទ្ធតែត្រឹមត្រូវនិងសុចរិតទាំងអស់គួរឲ្យប្រាថ្នាជាជាងមានសត្វដ៏ច្រើនព្រមទាំងផ្អែមជាងទឹកឃ្មុំដែលហូរចេញពីសំបុកទៅទៀតសេចក្តីទាំងនេះបានបំភ្លឺទូបង្គំជាអ្នកបម្រើរបស់ព្រះអង្គហើយដោយការប្រព្រឹត្តតាមទូបង្គំបានទទួលផលយ៉ាងបរិបូរណ៍សូមចូលរួមជាមួយយើងនៅសប្តាហ៍ក្រោយទៀតសូមព្រះប្រទានពរ